ចឹងរដងព្រៀនកូនក្មេងឯនេះព្រៀនមនុស្សធំម្ដង Hello everyone, how are you today? I'm fine, thanks. And you? Yeah, I'm fine, thank you. So today you study Unit 4. What is Unit 4 about? It's vowel sounds OI. So OI sounds oi. Can you say oi? Oi. OY sounds oi. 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 Yes, Oi good. sound oi. Yeah, OI sounds oi. ចឹង oi តើមានពាក្យអីខ្លះយើងមើលទាំងអស់គ្នាចាជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះ Khim Nathymon ជាស្ថាបនិកសេវាបង្រៀនគួរតាមផ្ទះនិងតាមប្រព័ន្ធអនឡាញ Wisdom Tutoring Service បើសិនជាលោកអ្នកចង់ចុះឈ្មោះឲ្យកូនៗចូលរៀនភាសាអង់គ្លេសតាមផ្ទះនិងតាមប្រព័ន្ធអនឡាញសូមឆាតចូលទៅក្នុង page ក្រុមការងារនិងឆ្លើយតបនៅព័ត៌មានលម្អិតជូនចាអញ្ចឹងសូមពុកម៉ែបងប្អូនតាមដានទស្សនាជាមួយនឹងការបង្រៀនរបស់នាងខ្ញុំដូចតទៅ Okay everyone so OI sounds oi Oi. ចឹងយើងមើលអក្សរខាងមុខវាអក្សរខាងមុខគឺ C សំឡេង K ប៉ុន្តែអក្សរ C គឺមាន2សំឡេងណាមានអក្សរ C នឹងសំឡេង K ហើយនឹង C សំឡេង S ចឹង C សំឡេង K នៅពេលណាគឺនៅពេលដែលវាប្រកបជាមួយនឹង CA CO ហើយនឹង C ប្រកបជាមួយនឹងអក្សរ U ចឹងនេះគឺអក្សរ O ដូច្នេះវាសំឡេង K ប៉ុន្តែអក្សរ C សំឡេង S នៅពេលដែលប្រកបជាមួយអក្សរឬក៏ស្រៈ E ស្រៈ I ហើយនិងស្រៈ Y តើទេអូខេចាអញ្ចឹងយើងមើលកន្លែងនេះគឺ C សំឡេង K OI sounds oi and sounds អញ្ចឹងយើងអានថា K oi ខាញ់អញ្ចឹងខាញ់ is a noun កាក់ចាអញ្ចឹងយើងមើលពាក្យតទៀតគឺ K oi L sound អញ្ចឹងយើងអានថា K oi coil អញ្ចឹង coil មានន័យថារសើរអញ្ចឹងយើងមើលរសើរទាំងអស់គ្នាអូខេតទៀតគឺ S oi អញ្ចឹង oi ហើយនឹង L ហ្នឹងគឺសំឡេង oil S oil soil is a noun ដីចា we grow plant in the soil អញ្ចឹងយើងដាំកូនរុក្ខជាតិនៅក្នុងដីអូខេ soil នេះ B sounds B oil boil okay can you say together boil good it's a verb ដាំនោះគឺដាំទឹកអូខេឬក៏ស្ងោរក៏បានដែរ I boil water ឬក៏ទឹកពុះបើទឹកពុះយើងថែម ing មក the water is boiling អូខេតទៀតគឺ T sounds T OI sounds oi ចឹង toy ចឹងយើងមើលអក្សរខាងចុងទៀត L sound L let ចឹងយើងអានថា toilet is a noun បង្គន់ yes ពេលនេះ P sounds P oi point ដែលលើដែរឃើញទេ coin អានេះ point ប៉ុន្តែយើងបាត់អក្សរ T នេះឃើញទេអញ្ចឹងយើងត្រូវចេញសំឡេងថខាងចុងទៀតអញ្ចឹងយើងអានថា point ជា verb បកប្រែថាចង្អុល I point to the board អូខេអញ្ចឹងខ្ញុំចង្អុលទៅក្តារខៀន OY sounds oi ដូចគ្នាណា oi អញ្ចឹងយើងមានពាក្យអីខ្លះដែលប្រកបជាមួយនឹង OY មានពាក្យ b oi boy is a noun ក្មេងប្រុស okay can you say together boy ក្មេងប្រុស how about this one oi toy is a noun របស់លេង can you say together toy good this one J sounds j oi joy ភាពរីករាយអញ្ចឹង joy ជា noun I have a great joy okay ខ្ញុំមានភាពរីករាយយ៉ាងក្រៃលែងអញ្ចឹងទៅអញ្ចឹងពាក្យនេះអត់តាក់ទងជាមួយនឹង oi ទេប៉ុន្តែយើងយកពាក្យនេះដើម្បីបង្កើតជាប្រយោគដូច្នេះ teacher ប្រៀនពាក្យថែមទៀតគឺពាក្យ under អញ្ចឹង under គឺជា preposition បកប្រែថានៅក្រោម can you read together under អញ្ចឹង under យើង spell មិនឬក៏ប្រកបមិនដែរគឺ u sound n n d er គឺសំឡេង មិនណាគឺ អញ្ចឹង under នៅក្រោម okay this one មិនជា long và I sound ទេអញ្ចឹងកន្លែងនេះយើងចំណាំយក an guy ទេយើងអានថា giveជា verb ឲ្យ okay I give you some money okay all right this one sh sounds
ចឹងភាគច្រើនយើងច្រឡំ SA នឹងយើងអានតែ sop it's not sop យកថា go shopping ឯងប៉ុន្តែយើងថា SA គឺសំឡេង ដូចយើងប្រាប់ក្មេងៗថា ចឹងយើងធ្វើអញ្ចឹងណា shop ជា noun ហាងលក់ទំនិញចាអញ្ចឹងសូមចំណាំកន្លែងទាំងអស់គ្នាគឺ ដូចជាពាក្យ she is a teacher មិន she is a teacher ឯណាគឺ she ណា shop នេះ crab is a noun ក្តាមអូខេតោះអញ្ចឹងយើងអានពាក្យទាំងអស់គ្នាម្ដងទៀត oil coin coil soil boil toilet point oil boy toy joy under give shop crab okay very good now we go to read along so how many sentences do you see 5 sentences so you say I see or there are 5 sentences everyone so we go to read along บอกប្រែថាអានតាម 1 the boy is under the tree 1 the boy is under the tree okay very good 2 the man point to the window 2 the man point to the window okay very good 3 mom gives a coin to the boy 3 mom gives a coin to the boy okay so this one you can say or you can say a coin okay number 4 the toy is in the shop number 4 the toy is in the shop good 5 mom and dad boil the big crab 5 mom and dad boil the big crab okay very good តោះឥឡូវយើងបកប្រែទាំងអស់គ្នា number 1 the boy is under the tree ចឹង the boy មានន័យថាក្មេងប្រុសម្នាក់ហ្នឹង is គឺ under បកប្រែថានៅក្រោមចានៅក្រោមដើមឈើមួយហ្នឹងអូខេ number 2 the men point to the window មានន័យថាបរោះចឹង men កន្លែងនេះ men មានន័យថាបរោះដែរប៉ុន្តែចាប់ពី2នាក់ឡើងទៅប៉ុន្តែបើបរោះតែម្នាក់គឺ man អានថា man តែនេះ men បរោះ2នាក់ឬក៏ច្រើនចង្អុលទៅកាន់បង្អួចទី3 mom gives a coin to the boy ម៉ាក់ឲ្យកាក់មួយទៅកាន់ចឹង to នឹងបកប្រែបានច្រើន to មានន័យថាឲ្យទៅឬក៏ឲ្យទៅ give to យើងបើយើងឲ្យគឺប្រើពាក្យ give ហើយយើងភ្ជាប់ជាមួយនឹង to ចឹងណាចឹងយើងបកប្រែថាឲ្យកាក់មួយទៅកាន់ក្មេងប្រុសម្នាក់ហ្នឹង number 4 the toy is in the shop the toy គេ toy ចឹងរបស់ក្មេងលេងគឺនៅក្នុងហាងលក់ទំនិញមួយហ្នឹងអូខេ number 5 mom and dad boil the big crab ចឹងម៉ាក់ហើយនឹងប៉ាស្ងោរក្តាមធំមួយនឹងអូខេចាអញ្ចឹងមេរៀនរបស់យើងមានតែប៉ុណ្្នឹងទេអរគុណច្រើនពុកម៉ែបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់បើសិនជាលោកអ្នកចូលចិត្តវីដេអូមួយនេះសូមជួយ like និង share ដើម្បីទទួលបានវីដេអូថ្មីៗពីការបង្រៀនភាសាអង់គ្លេសរបស់ខ្ញុំជាបន្តទៀតហើយសូមបងប្អូនជួយ like page និង follow page របស់អ្នកខ្ញុំម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗពីមេរៀនភាសាអង់គ្លេសជាបន្តទៅទៀតអរគុណច្រើនជួបគ្នាក្នុងវីដេអូក្រោយៗទៀត